Digital Grammar សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះមានខ្ញុំស្រីសរនៅមកប្រាប់អ្នកអំពី Grammar ម្ដង Grammar គឺយើងបកប្រែមកថាវេយ្យាករណ៍យើងដឹងហើយមែននៃការពីថ្ងៃមុនគឺខ្ញុំបានបង្រៀនអំពី Passing for ថ្ងៃនេះគឺក៏នាងខ្ញុំបន្តអំពី Passing for ដែរគ្រាន់តែពាក្យថ្មីថ្ងៃនេះគឺនាងខ្ញុំបានប្រាប់ទៀតទេថា Passing for បកប្រែមកថាម៉េចពីព្រោះបើសិនបើអ្នកមិនបានរៀនអំពីថ្ងៃមុនគឺអ្នកអាចទៅមើលវីដេអូចាស់ៗបានសម្រាប់ថ្ងៃនេះនាងខ្ញុំស្រីសនឹងបន្តមេរៀនទៅមុខទៀតហើយថ្ងៃនេះដែរនាងខ្ញុំយកពាក្យ sleep មកបង្រៀនអ្នក sleep នឹងគឺយើងប្រើសម្រាប់បច្ចុប្បន្នប៉ុន្តែអតីតកាលវិញយើងអាចនៅប្រើ sleep បានទៀតទេ now គឺយើងមិនអាចប្រើ sleep បានទៀតទេគឺយើងប្រើ slept គឺវាមានអក្សរ p ចុងដូច្នេះយើងប៉ុន្តែសម្រាប់យើងអានយើងនិយាយតែម្ដងវាមិនអាចថាអញ្ចឹងទេប៉ុន្តែបើសិនយើងនិយាយ sleep គឺយើងត្រូវតែមានថាចុងដូច្នេះទៅមើលឧទាហរណ៍ជាមួយនឹងខ្ញុំទាំងអស់គ្នាឧទាហរណ៍ថាហើយយប់គឺខ្ញុំគឺគេងលក់ស្រួលគឺយើងអាចនិយាយបានថា I sleep well every night I sleep well every night គឺ night ក៏មានតែ night យប់ដែរក៏អញ្ចឹងកុំភ្លេចគឺយើងនិយាយ night វាហ្នឹងគឺបកប្រែមកថាខ្ញុំគេងលក់ស្រួលហើយជារៀងរាល់យប់អញ្ចឹងបានន័យថាវាគឺជាធម្មតាជាធម្មតាគឺខ្ញុំគេងលក់ស្រួលជារៀងរាល់យប់ហ្នឹងគឺយើងប្រើសម្រាប់ធម្មតាគឺយើងប្រើ sleep ប៉ុន្តែប្រសិនបើការយប់មិញយប់មិញខ្ញុំគេងលក់ស្រួលហើយយើងគួរនិយាយបានណាគឺយើងមិនអាចប្រើ sleep បានទៀតទេអញ្ចឹងយើងប្រើ I sleep wellLast night I slept well last night ការយប់មិញការយប់មិញខ្ញុំគេងលក់ស្រួលគឺយើងចង់និយាយពីយប់មិញចាំពោះសំណួរវិញសួរដែលអតីតកាលដែលបានកន្លងទៅហើយឧទាហរណ៍ថាគេសួរយើងគឺមួយក៏យើងសួរទៅកាន់គេយើងគួរសួរបែបណាគឺសំណួរអតីតកាលគឺគេអាចសួរថា Did you sleep well last nightDid you sleep well last night? គឺសំណួរគឺយើងប្រើ sleep យើងប្រើជាមួយនឹង Did you sleep well last night? គឺយើងកុំភ្លេចចំ last night well នឹងគឺបកប្រែមកថាគឺល្អឬល្អគឺល្អឬក៏ស្រួលនឹងឯងអញ្ចឹងក្នុងប្រយោគនឹងគឺគេចង់សួរមកកាន់យើងថាកាន់យប់មិញអ្នកគេងលក់ស្រួលអត់យ៉ាងនឹងហើយគឺចម្លើយដែលយើងអាចឆ្លើយគឺ I slept well last night គឺកាលពីយប់មិញខ្ញុំគេងលក់ស្រួលគេងលក់ស្រួលអត់មានអីរំខានកាលនិយាយចាំតែមានអីរំខានគឺខ្ញុំគេងលក់ស្រួលកាលពីយប់មិញនឹងគឺជាការប្រើប្រាស់ sleep អតីតកាលហើយនឹងបច្ចុប្បន្ន sleep គឺស្មើនឹងយប់ដែរឬមួយក៏យើងហៅបានថាគេងឲ្យវាពិរោះស្ដាប់តែនឹងគឺវាគឺជាបច្ចុប្បន្នដល់ពេលអតីតកាលវាទៅជា slept គឺបានគេងឬក៏បានដេកយើងបានដេករួចហើយអញ្ចឹងគឺបកប្រែមកបែបហ្នឹងសម្រាប់មេរៀន sleep មួយហ្នឹងគឺចប់ហើយហើយប្រសិនបើអ្នកគិតថាវីដេអូហ្នឹងមានប្រយោជន៍ក៏ complex share ចេញទៅក្រៅដើម្បីឲ្យមិត្តរបស់អ្នកក៏បានរៀនដូចជាអ្នកអញ្ចឹងដែរពីព្រោះនាងខ្ញុំដឹងថាពេលនេះគឺមានអ្នករៀនតាមនាងខ្ញុំហើយអញ្ចឹង complex share ចេញទៅក្រៅហើយនៅក្នុង page complex follow page ស្រីសpage Facebook complex follow page ស្រីសនៅក្នុង TikTok complex follow TikTok ស្រីសនៅក្នុង YouTubeស្រីសរ channel អ្នកចូលទៅមើល YouTube កុំភ្លេចចុច subscribe នៅក្នុង YouTube គឺដើម្បីអ្នកបានប្រយោជន៍អំពីចំណេះដឹងដែលនាងខ្ញុំទៅរៀនពីខាងក្រៅមកហើយនាងខ្ញុំបានយកចំណេះដឹងដែលខ្ញុំបានទៅរៀនយកមកចែកនៅលើបណ្ដាញសង្គមដើម្បីឲ្យអ្នកគឺបានរៀនដូចជានាងខ្ញុំអញ្ចឹងដែរនាងខ្ញុំទៅរៀននៅខាងក្រៅសាលាគឺទៅរៀនខុសខ្លីៗដើម្បីយកមកចែកអ្នកទាំងអស់គ្នានៅក្នុងសង្គម Facebook ឬមានតែប៉ុណ្្នឹងទេ bye bye see you next video